full gang ខ្ញុំធ្លាប់ព្រួននៅធ្វើជាក្មេងទំនើងរੂក្នុងសង្គមមួយដែលវាដាច់ភ្លើងមានអតីតជាក្មេងស្ទៀវត្រាប់តែមក feel អនាគតដែលយ៉ាងណាយពួកអាឈាមរៀលតែបងប្អូនដែលស្លាប់រួចតែមិនចិត្តជាពីលម៉ែអើយខំចាំតាំងក៏ហមអានីលហើយធំឡើងជារត់ថោកវាមកបានរៀលផ្លប់ពីមុនតែគេស្រឡាញ់តែឥឡូវគេដៀលតែបច្ចុប្បន្ននេះភ្ញាក់ខ្លួនដូចជាស្វងសូរ៉ាឃ្លាតឆ្ងាយពីគ្រួសារព្រោះតែងាងកាឆាលងខ្លួនចូលរណ្ដៅព្រោះតែបាបសាសោកជីវិតនៅខ្លួនឯងចង់កាសេរសាដូចជាមួយសេរីភាពបោះបាច់ជោបឆាដល់វិតិត្រឹមជើងរហូតដល់លេខក្បាលចោលលួចគោបាត់តែទៅធ្វើរបបស្រែកដៀបបន្ទូភ្លេចអត់តែជួយផងតាខ្ញុំធ្វើយ៉ាងណាតាខ្ញុំធ្វើជួយផងតាខ្ញុំគិតបានណាតាខ្ញុំគិតជួយផងតាខ្ញុំគិតបានណាតាខ្ញុំគិតជួយផងជាដំបងសូមណែនាំឈ្មោះអានេះបន្តិចបញ្ញនិតអនាទីមិននឹងជាយ៉ាងម៉េចរស់នៅក្នុងសង្គមមួយដែលសែនក៏ក្រេកបាត់តែពូតអង់គ្លេសជាមួយនឹងអាហ្វ្រិកវាយលោករាល់ថ្ងៃមានទាំងចោលឆក់មានទាំងជនសង្ស័យមានពីម៉ូតូជិះមកកើតផ្ទះពេលរីត្រីរស់នៅមកដុំនេះបដិសេធគ្មានណៃ every day every night អពុកសូរ៉ាមកពនេះកែមកសាច់ឆ្លប់ដើម្បីសប្បាយកំចាក់បាច់បងវត្តទៅបាយមិនចាំរកប្របន្តទៀតមកសិនតែមុខនឹងអាចឃ្លៀបព្រលឹងចាំសៀនមិនមានទាំងឡាយទម្លាក់អាវុធចោះតាំងខ្លួនជាថ្មីទូកប់ចាក់ទាំងអស់សំបីតែសាហើយនឹងស្រីជីវិតធ្លាប់ខូចតាំងពីតូចនឹងក្រីក៏វែងហាន់ស៊ីឬគំរកកប់ជួដៃជួយផងតាខ្ញុំធ្វើយ៉ាងណាតាខ្ញុំធ្វើជួយផងតាខ្ញុំគិតបានណាតាខ្ញុំគិតជួយផងតាខ្ញុំគិតបានណាតាខ្ញុំគិតជួយផងតាំងខ្លួនកាចជាវិសាចរាត្រីវូលីបង្ក្រាបរកនៅថ្ងៃ23ចាប់បានទាំងប្រុសចាប់បានទាំងស្រីនៅចំពោះមុខម៉ែលុតចង្គង់នៅដល់ដីជប់នេះសុំម្ដងសុំអាប់ in the sky ចង្រៃយកអីវូលីបុកចាក់ចាយមិនទាន់អស់ជាតិគឺខ្ញុំនេះសល់ហើយទៅដល់ស្រងការបានជួបមកម្ដាយគិតសាច់ជាថ្មីអ្វីទាំងអត់របស់មិនចប់ខ្ញុំរាប់ពី1រាប់រហូតទៅដល់10រឿងរ៉ាវលើលោកីតែអ្នកណាជាអ្នកកំណត់អ្នកឯងខំប្រឹងអ្នកនឹងមាននៅគ្រប់សពបើមិនខំប្រឹងដេកចាំតែកំណត់គេឈ្មោះស្អុយរលួយស្អុយដូចជាសាកសពបធោខ្ញុំស្រីរព្រះលោកជួយអាណាជួយកើតទៅតែជាខ្លួនឯងខ្ញុំភ្លេចផ្លូវហើយនឹងមកវែងផ្ទះសំបែងតែអរគុណម៉ែឯងនឹកឃើញតែគុណលុយប្រហែលចាំតស៊ូរនៅបានជាត្រីងុយរនៅបានត្រឹមបថុយកប់ទៅឲ្យកប់ក្នុងដីអញឲ្យរន់មួយទុកគឺជាចែកដីអូយខ្ញុំដឹងខុសហើយអូយតែធ្វើមិនได้អូយសុំទោសបងព្រះ Hey we full gang ខ្ញុំធ្លាប់ព្រួននៅធ្វើជាក្មេងទំនើងរੂក្នុងសង្គមមួយដែលវាដាច់ភ្លើងមានអតីតជាក្មេងស្ទៀវត្រាប់តែមក feel អនាគតដែលយ៉ាងណាយពួកអាឈាមរៀលតែបងប្អូនដែលស្លាប់រួចតែមិនចិត្តជាពីលម៉ែអើយខំចាំតាំងក៏ហមអានីលហើយធំឡើងជារត់ថោកវាមកបានរៀលផ្លប់ពីមុនតែគេស្រឡាញ់តែឥឡូវគេដៀលតែបច្ចុប្បន្ននេះភ្ញាក់ខ្លួនដូចជាស្វងសូរ៉ាឃ្លាតឆ្ងាយពីគ្រួសារព្រោះតែងាងកាឆាលងខ្លួនចូលរណ្ដៅព្រោះតែបាបសាសោកជីវិតនៅខ្លួនឯងចង់កាសេរសាដូចជាមួយសេរីភាពបោះបាច់ជោបឆាដល់វិតិត្រឹមជើងរហូតដល់លេខក្បាលចោលលួចគោបាត់តែទៅធ្វើរបបស្រែកដៀបបន្ទូភ្លេចអត់តែជួយផងតាខ្ញុំធ្វើយ៉ាងណាតាខ្ញុំធ្វើជួយផងតាខ្ញុំគិតបានណាតាខ្ញុំគិតជួយផងតាខ្ញុំគិតបានណាតាខ្ញុំគិតជួយផងជាដំបងសូមណែនាំឈ្មោះអានេះបន្តិចបញ្ញនិតអនាទីមិននឹងជាយ៉ាងម៉េចរស់នៅក្នុងសង្គមមួយដែលសែនក៏ក្រេកបាត់តែពូតអង់គ្លេសជាមួយនឹងអាហ្វ្រិកវាយលោករាល់ថ្ងៃមានទាំងចោលឆក់មានទាំងជនសង្ស័យមានពីម៉ូតូជិះមកកើតផ្ទះពេលរីត្រីរស់នៅមកដុំនេះបដិសេធគ្មានណៃ every day every night អពុកសូរ៉ាមកពនេះកែមកសាច់ឆ្លប់ដើម្បីសប្បាយកំចាក់បាច់បងវត្តទៅបាយមិនចាំរកប្របន្តទៀតមកសិនតែមុខនឹងអាចឃ្លៀបព្រលឹងចាំសៀនមិនមានទាំងឡាយទម្លាក់អាវុធចោះតាំងខ្លួនជាថ្មីទូកប់ចាក់ទាំងអស់សំបីតែសាហើយនឹងស្រីជីវិតធ្លាប់ខូចតាំងពីតូចនឹងក្រីក៏វែងហាន់ស៊ីឬគំរកកប់ជួដៃជួយផងតាខ្ញុំធ្វើយ៉ាងណាតាខ្ញុំធ្វើជួយផងតាខ្ញុំគិតបានណាតាខ្ញុំគិតជួយផងតាខ្ញុំគិតបានណាតាខ្ញុំគិតជួយផងតាំងខ្លួនកាចជាវិសាចរាត្រី
ពូលីបង្ក្រាបរកនៅថ្ងៃ23ចាប់បានទាំងប្រុសចាប់បានទាំងស្រីនៅចំពោះមុខម៉ែលុតចង្គង់នៅដល់ដីយប់នេះសូមម្ដងសូមអាប់ in the sky ចង្រៃយកអីបលីបុកចាក់ចាយមិនទាន់អស់ជាតិគឺខ្ញុំនេះសល់ហើយទៅដល់ស្នងការបានជួបមកម្ដាយគិតសាច់ជាថ្មីអ្វីទាំងអត់របស់មិនចប់ខ្ញុំរាប់ពី1រាប់រហូតទៅដល់10រឿងរ៉ាវលើលោកីតែអ្នកណាគេអ្នកកំណត់អ្នកឯងខំប្រឹងអ្នកនឹងមាននៅគ្រប់សពបើមិនខំប្រឹងដេកចាំតែកំណត់គេឈ្មោះស្អុយរលួយស្អុយដូចជាសាកសពប្រធោខ្ញុំស្រែកដល់ព្រះលោកជួយអាណាជួយកើតទៅតែជាខ្លួនឯងខ្ញុំភ្លេចផ្លូវហើយនឹងមកវែងផ្ទះសំបែងតែយកដល់គុណម៉ែឯងនឹកឃើញដល់គុណលុយប្រមាណចាំដល់ស៊ូរនៅបានជាត្រីងុយរនៅបានត្រឹមថុយកັບទៅឯកក្នុងដីអញឲ្យរន់មួយទុកគឺជាចែកដីអូយខ្ញុំដឹងខុសហើយអូយតែធ្វើមិនได้អូយសំទោសបងព្រះជួយផងជាដំបងសូមណែនាំឈ្មោះនេះបន្តិចបញ្ញនិតអនាទីមិននឹងជាយ៉ាងម៉េចរស់នៅក្នុងសង្គមមួយដែលសាញ់ក៏ក្រេកបាត់តែพูดអង់គ្លេសជាមួយនឹងអាហ្វ្រិកវាយលោករាល់ថ្ងៃមានទាំងចោលឆក់មានទាំងជនសង្ស័យមានពីម៉ូតូជិះមកកើតផ្ទះពេលរីត្រីរស់នៅមកដុំនេះប្រតិស័យគ្មានណៃ every day every night អពុកសូរ៉ាបំពន់ឯកាយមកសាច់គ្រាប់ដើម្បីសប្បាយកំចាក់បាញ់បងវ៉ាន់ទូបាយមិនចង់រកប្របន្តទៀតមកសិនតែមុខនឹងអាចគ្លៀបព្រោះរឿងចាំសៀនមិនមានទាំងឡាយទម្លាក់អាវុធចោះតាំងខ្លួនជាថ្មីកុំចាត់ឲ្យអស់សំបីតែសាហើយនឹងស្រីជីវិតធ្លាប់ខូចតាំងពីតូចនឹងក្រីក៏វែងហាន់ស៊ីឬគំរកកប់ជួដែរជួយផងតាខ្ញុំធ្វើយ៉ាងណាតាខ្ញុំធ្វើជួយផងតាខ្ញុំគិតបានណាតាខ្ញុំគិតជួយផងតាខ្ញុំគិតបានណាតាខ្ញុំគិតជួយផងតាំងខ្លួនកាចជាវិសាចរាត្រីពូលីបង្ក្រាបរកនៅថ្ងៃ23ចាប់បានទាំងប្រុសចាប់បានទាំងស្រីនៅចំពោះមុខម៉ែលុតចង្គង់នៅដល់ដីយប់នេះសូមម្ដងសូមអាប់ in the sky ចង្រៃយកអីបលីបុកចាក់ចាយមិនទាន់អស់ជាតិគឺខ្ញុំនេះសល់ហើយទៅដល់ស្នងការបានជួបមកម្ដាយគិតសាច់ជាថ្មីអ្វីទាំងអត់របស់មិនចប់ខ្ញុំរាប់ពី1រាប់រហូតទៅដល់10រឿងរ៉ាវលើលោកីតែអ្នកណាគេអ្នកកំណត់អ្នកឯងខំប្រឹងអ្នកនឹងមាននៅគ្រប់សពបើមិនខំប្រឹងដេកចាំតែកំណត់គេឈ្មោះស្អុយរលួយស្អុយដូចជាសាកសពប្រធោខ្ញុំស្រែកដល់ព្រះលោកជួយអាណាជួយកើតទៅតែជាខ្លួនឯងខ្ញុំភ្លេចផ្លូវហើយនឹងមកវែងផ្ទះសំបែងតែយកដល់គុណម៉ែឯងនឹកឃើញដល់គុណលុយប្រមាណចាំដល់ស៊ូរនៅបានជាត្រីងុយរនៅបានត្រឹមថុយកັບទៅឯកក្នុងដីអញឲ្យរន់មួយទុកគឺជាចែកដីអូយខ្ញុំដឹងខុសហើយអូយតែធ្វើមិនได้អូយសំទោស